ចា៎នេះខ្ញុំសូមគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចា៎ថ្ងៃនេះនឹងខ្ញុំមានព័ត៌មានមួយដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានស្ដាប់ក៏ដូចជាទេសនាចា៎ព័ត៌មាននេះគឺតកតងទៅនឹងចាទីបំផុតលោកម៉ាដូណាដាច់ចិត្តបង្ហាញមកគូស្នេហ៍ជាសាធារណៈលោកម៉ាដូណាដែលជាតារាពហុជំនាញទទួលបានការគាំទ្រយ៉ាងខ្លាំងនៅពេលថ្មីៗនេះចាបន្តពីរូបលោកបានងាកមកចាប់អាជីពជាអ្នកចម្រៀងទន្ទឹមនឹងភាពជោគជ័យជាក្នុងសិល្បៈបើងាកមកមើលពីជីវិតឯកជនគេកម្រឃើញលោកម៉ាដូណាបង្ហាញពីគូស្នេហ៍ខ្លាំងណាស់ចាប៉ុន្តែយ៉ាងណាមិញប្រហែលមកមុននេះគណនី Facebook ផ្លូវការរបស់លោកម៉ាដូណាក៏បានបង្ហោះរូបភាពផ្អែមល្ហែមជាមួយគ្នាចាដែលធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅលើបណ្ដាញសង្គម Facebook ចាហើយវាក៏ជាលើកដំបូងហើយដែលឃើញលោកម៉ាដូណាបង្ហាញមកគូស្នេហ៍បែបនេះចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងលោកម៉ាដូណាចាទីបំផុតលោកក៏បានបង្ហាញមកគូស្នេហ៍របស់លោកជាសាធារណៈចាឃើញថាការថតរូបគឺមានលក្ខណៈចាផ្អែមល្ហែមដាក់គ្នាខ្លាំងមែនទែនចាហើយឃើញថាពាក់អាវសតគូស្នេហ៍ទាំងអស់តែម្ដងចានេះជាសម្រាប់ព័ត៌មានដែលតកតងទៅនឹងលោកម៉ាដូណានេះចានេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចា៎នេះខ្ញុំសូមចំណងអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ជាបន្តទៀតចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចា៎សម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងសិល្បករសិល្បករនីរបស់ខ្មែរយើងចំនួន10ដួងដែលឡើងងារជាឯកឧត្តមលោកជំទាវជាបន្តបន្ទាប់ចាចង់ដឹងថាតើមានចាតារាដួងណាខ្លះចាដែលបានឡើងងារជាជំទាវចាសូមតាមដានទស្សនាព័ត៌មានលម្អិតជាមួយនឹងខ្ញុំដូចតទៅវាស្នាមនុស្សតែងទៅជួបប្រទេសនៅរឿងរ៉ាវនិងហេតុការផ្សេងផ្សេងពីគ្នាចាក្នុងនោះមានទាំងសប្បាយទុកសោកនៅលាយឡំគ្នាចាជាក់ស្ដែងជីវិតរស់នៅរបស់តារាចម្រៀងនិងតារាសម្ដែងពិធីការនីប្រុសស្រី10ដួងនេះត្រូវបានផ្លាស់ប្ដូរយ៉ាងឆាប់រហ័សពីអ្នកសិល្បៈមកចាំមកមានងារជាជំទាវនិងឯកឧត្តមជាបន្តបន្ទាប់ភាពផ្លាស់ប្ដូរនេះបានធ្វើឲ្យមិត្តភក្តិសិល្បៈរួមចំនួនជាមួយគ្នាមានការស្ញប់ស្ញែងនិងកោតសរសើរយ៉ាងខ្លាំងចំពោះវាសនាតារាប្រុសស្រីទាំង10ដួងចាទាំង10រូបនេះចាទី1នេះគឺចាតារាចម្រៀងគឺអ្នកស្រីហឹមស៊ីវ៉ុនតារាចម្រៀងអាចច្រៀងបានគ្រប់ទម្រង់អ្នកស្រីហឹមស៊ីវ៉ុនបានក្លាយជាជំទាវបន្ទាប់ពីរៀបការជាមួយឯកឧត្តមពៅម៉ាលីអគ្គនាយកនៃអគ្គនាយកដ្ឋានដឹកជញ្ជូននៃក្រសួងសាធារណការនិងដឹកជញ្ជូនចាទី1នេះគឺចាអ្នកស្រីហឹមស៊ីវ៉ុនដែលក្លាយចាក្លាយពីអ្នកសិល្បៈចាពីដំបូងគាត់មានអាជីពជាអ្នកចម្រៀងចាឥឡូវនេះគឺបានឡើងងារជាលោកជំទាវហើយចាដល់ឡាយទី2នេះវិញចាគឺចាលោកជំទាវស្រីតូចចំណាន
អតីតពិធីការនីម៉ៅចំណានហៅស្រីតូចំណានទទួលបានងារជាជំទាវពេញសិទ្ធិបន្ទាប់ពីរៀបអពាហ៍ពិពាហ៍ជាមួយអ្នកអង្គការកិត្តិមេងប្រធានក្រុមហ៊ុន Royal Group និងជាប្រធានសភាពាណិជ្ជកម្មកម្ពុជាចាត់ដライសម្រាប់ទី2នេះវិញគឺជាអតីតពិធីការនីម៉ៅចំណានហៅស្រីតូចំណានចាប់ពេលនេះបានឡើងងារជាជំទាវដែលចាប់ប្រើជីវិតហឺហាលោឆាយដែលធ្វើឲ្យចានអ្នកសិល្បៈរួមចំនួនក៏ដូចជាមហាជនទាំងក្នុងប្រទេសទាំងមូលចាគឺមានការស្ងោចចាកោតស្ញប់ស្ញែងចំពោះលោកជំទាវជាខ្លាំងចាដែលចាបានឡើងងារជាជំទាវយ៉ាងឆាប់រហ័សចាហើយមិនត្រឹមតែប៉ុណ្ណោះថែមទាំងមានទឹកចិត្តល្អចាគឺតែងតែជួយដល់ជនក្រីក្រជារឿយៗផងដែរចាបន្ទាប់ទៀតនេះចាគឺជាចាអតីតតារាបង្ហាញម៉ូដចាឥឡូវឡើងងារជាជំទាវដែរគឺលោកជំទាវលីយ៉ាណាអតីតតារាបង្ហាញម៉ូដនឹងជាម្ចាស់ជ័យលាភីចំណាត់ថ្នាក់លេខ2នៅក្នុងកម្មវិធី Super Model លីយ៉ាណាទទួលបានងារជាជំទាវក្រោយពីមានឈ្មោះជាភរិយានៃអង្គការហុងពីវអគ្គនាយកក្រុមហ៊ុនពិភពថ្មីគ្រប់ម្ចាស់បរិយាពិភពថ្មីនិងជាម្ចាស់គ្រឹះស្ថានហិរញ្ញវត្ថុពិភពថ្មីចាទី3នេះវិញគឺចាតីតតារាបង្ហាញម៉ូតគឺចាលោកជំទាវលីយ៉ាណាចាមុននឹងបានឡើងងារជាជំទាវនេះចាពីដំបូងឡើយគឺចាលីចាលោកជំទាវលីយ៉ាណាធ្លាប់ជាតារាបង្ហាញម៉ូតមួយរូបផងដែរចាបន្ទាប់នេះទៀតគឺចាលោកជំទាវអោកបរិយតារាចម្រៀងអោកបរិយបានទទួលងារជាជំទាវក្រោយពីរៀបការជាមួយមន្ត្រីជាន់ខ្ពស់ក្រសួងពាណិជ្ជកម្មគឺលោកសុខតារាចាសម្រាប់ចាអ្នកចម្រៀងអោកបរិយក៏ដូចគ្នាចាមុននឹងបានងារជាជំទាវចាពីដំបូងឡើយគឺជាអ្នកចម្រៀងមួយរូបផងដែរចាបន្តទៀតគឺចាលោកជំទាវផាន់ម៉ូនីកាចាដែលកាលពីដំបូងឡើយគឺជាតារាចម្រៀងមួយរូបចាពេលនេះបានឡើងងារជាជំទាវដែរតារាចម្រៀងផាន់ម៉ូនីកាបានក្លាយជាជំទាវកាលពីឆ្នាំ2017កន្លងទៅក្រោយពីលោកគង់សុកម៉េងជាស្វាមីត្រូវបានតែងតាំងជាជំទាវការផ្ទាល់របស់សម្ដេចកាឡាហោមសខេងចាសម្រាប់ចាតារាចម្រៀងផាន់ម៉ូនីកាក៏ដូចគ្នាចាគឺដំបូងឡើយគឺជាអ្នកចម្រៀងចាប៉ុន្តែឥឡូវពេលនេះគឺបានឡើងងារជាជំទាវហើយចាបន្ទាប់ទៀតនេះគឺចាលោកជំទាវអុកចាប់សំតោះលោកជំទាវបច្ច័នបរមីចាបច្ច័នបរមីមានឈ្មោះជាជំទាវបន្ទាប់ពីរៀបការជាមួយឧត្តមសេនីយ៍ឯកកែវន្ថនអ្នកនាំពាក្យអគ្គនាយកចាអ្នកនាំពាក្យអគ្គនាយកដ្ឋាននគរបាលអន្តោប្រវេសន៍នៃក្រសួងមហាផ្ទៃចានេះគឺជាលោកជំទាវបច្ច័នបរមីចាមុននឹងបានក្លាយជាជំទាវក៏ផ្ដើមចេញពីអ្នកសិល្បៈដូចគ្នាចាបន្ទាប់ទៀតនេះចាគឺបងប្រុសរបស់កម្ពុជាតារាចម្រៀងដល់3គឺលោកខេមរៈស្រីមុនចាដែលបងប្រុសរបស់លោកគឺលោកខេមរៈភិរុនចាលោកខេមរៈភិរុនត្រូវជាបងប្រុសបង្ការរបស់កម្ពុជាតារាចម្រៀងខេមរៈស្រីមុនក៏ត្រូវបានព្រះមហាក្សត្រនិងរាជរដ្ឋាភិបាលចេញព្រះរាជក្រឹត្យដំឡើងឋានន្តរស័ក្តិ
ចាគឺស័ក5ទៅជាឧត្តមសេនីយ៍ផ្កាយ1កាលពីថ្ងៃទី29ខែមីនាឆ្នាំ2018កន្លងទៅថ្មីថ្មីនេះចាដំណឹងនេះបានធ្វើឲ្យក្រុមគ្រួសារលោកខេមរៈស្រីមុនសប្បាយនិងរំភើបចិត្តស្ទើរតែរកអ្វីមកនិយាយពំបានចំណែកឯមហាជនទាំងក្នុងនិងក្រៅសិល្បៈក៏មានការភ្ញាក់ផ្អើលផងដែរចាំបន្តទៀតនេះគឺលោកជំទាវហងម៉ារីណាតារាសម្ដែងហងម៉ារីណាដែលត្រូវជាបងស្រីបង្កើតរបស់កញ្ញាហងម៉ារីនីបានក្លាយជាជំទាវទាំងវ័យក្មេងក្រោយពីរៀបការជាមួយនឹងឯកឧត្តមហេងសុគង្គមានតួនាទីជារដ្ឋលេខាធិការក្រសួងឧស្សាហកម្មនិងសិប្បកម្មកាលពីថ្ងៃទី8ខែមេសាឆ្នាំ2018កន្លងទៅចាដំណឹងនេះបានធ្វើឲ្យមហាជនទាំងក្នុងនិងក្រៅសិល្បៈមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះចាំមនឹកស្មានថាតារាសម្ដែងស្រីរូបនេះបានក្លាយជាជំទាវទាំងវ័យក្មេងបែបនេះសោះចាបន្តទៀតនេះគឺចាតារាសម្ដែងហងម៉ារនីចាពីមុនគឺជាតារាសម្ដែងចាពេលនេះបានឡើងងារជាជំទាវហើយចាតារាបន្តនេះទៀតចាគឺលោកអេងរិទ្ធីដែលជាពិធីករនៅស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍បាយ័នជាពិធីករលោកអេងរិទ្ធីទទួលបានងារជាឯកឧត្តមក្រោយពីបានតែងតាំងជាទីប្រឹក្សារបស់សម្តេចព្រះអគ្គមហាសង្ឃរាជជាធិបតីចាកិតិឧទ្ទេបណ្ឌិតទេពវង្សសម្តេចព្រះរាជសង្ឃចាសំទោសសម្តេចព្រះសង្ឃរាជនៃព្រះជាណាចក្រកម្ពុជាជាសម្រាប់លោកអេងរិទ្ធីក៏ដូចគ្នាចាំមុននឹងចាប់បានឡើងងារជាឯកឧត្តមនេះចាប់ពីដំបូងឡើយគឺជាពិធីករដ៏ល្បីឈ្មោះមួយរូបរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍បាយ័នផងដែរចានឹងចុងក្រោយនេះគឺលោកលេងនវត្រាតារាចម្រៀងនិងជាម្ចាស់ផលិតកម្មក្លាក់ស៊ីលោកលេងនវត្រាបានក្លាយជាអុកញ៉ាដោយសារតែបាននិយាយថាខ្លួនបានរៀបចំឯកសារដែលពាក់ព័ន្ធនឹងងារជាអុកញ៉ារួចហើយដោយបញ្ជូនទៅស្ថាប័នដែលពាក់ព័ន្ធទាំងអស់ចាសម្រាប់លោកលេងនវត្រាវិញចាំមុននឹងក្លាយជាអុកញ៉ានេះចាដំបូងឡើយគឺជាពលករម្នាក់ចាដែលធ្វើការនៅប្រទេសកូរ៉េចាបន្ទាប់មកចាក៏បានវិលមកស្រុកខ្មែរវិញចាបើកចាប់ផលិតកម្មផ្ទាល់ខ្លួនមួយដើម្បីច្រៀងក៏ដូចជាចាចេះតែបង្កើតចំនួនផ្សេងផ្សេងរហូតដល់ឥឡូវគឺបានឡើងងារជាអុកញ៉ាផងដែរចាពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងសិល្បករសិល្បការនីចំនួន10រូបចាដែលបានឡើងងារជាជំទាវបន្តបន្ទាប់ចាឃើញថាពិតជាឆាប់រហ័សខ្លាំងមែនទែនចាគឺវាស្នាមនុស្សមិនអាចមើលឃើញមែនចាពីមុនខ្លាយចាពីមុនគឺជាតារាបង្ហាញម៉ូដជាតារាសម្ដែងតារាចម្រៀងក៏ដូចជាពិធីការនីចាប៉ុន្តែឥឡូវគឺបានឡើងងារជាឯកឧត្តមនឹងលោកជំទាវអស់ទៅហើយចាគឺពិតជាមិនធម្មតាមែនចាធ្វើឲ្យអ្នកគ្រប់គ្នាមានការស្ងើចសរសើរចំពោះពួកគេយ៉ាងខ្លាំងផងដែរចាពោលគឺស្ងើចសរសើរដែលពួកគេមានជោគវាសនាល្អចា៎ដូចជាសម្រាប់ព័ត៌មាននេះនឹងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចា៎នេះខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងប្រសិនបើនេះខ្ញុំអានឬក៏អត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនេះខ្ញុំផងចា៎ខណៈពេលនេះដែរនឹងខ្ញុំសូមអរគុណនិងសូមជម្រាបលា